អារម្មណ៍ថ្មីបាយកាថ្មីនេះតើពិតជាមានអារម្មណ៍ថាស្រស់ស្រាយនិងបន្ធូរអារម្មណ៍បានច្រើនមែនតើគឺផ្ដល់អារម្មណ៍ផ្លែច្រើនមែនតើចង់បងប្អូនទាំងអស់គ្នាអាចទស្សនាវីដេអូពេញបានណាជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំពិតជាមានអារម្មណ៍ថាស្រស់ស្រាយនិងផ្លែអារម្មណ៍ខ្លាំងមែនតើពីព្រោះជាលើកទី1ហើយដែលខ្ញុំបានពាក់កអែលជាមួយនឹងស្រងបែបមកមែនទេចិត្តខ្ញុំមិនអាចខ្ញុំដួលអូខេបងប្អូនទាំងអស់គ្នាបានឃើញចឹងមុននឹងជិះកង់គឺមានការផ្ដែផ្ដាំទុកជាមុនណាស់ហើយនៅចិត្តគឺខ្លាចដួលបងប្អូនដូចតែកង់នេះនៅពេលដែលខ្ញុំជិះទៅគឺមានអារម្មណ៍ថាកធាក់កធាក់បងប្អូនរហូតតែដួលទេតែពិតជាបានបន្ធូរអារម្មណ៍បានច្រើនខ្លាំងមែនតើហើយក៏មានអារម្មណ៍ថាផ្លែមែនតើនៅពេលដែលជិះកង់នៅស្រុកស្រែវាស្រែបែបនេះហើយស្លៀកជាមួយសម្លៀកបំពាក់បែបនេះហើយក៏មកជួបជាមួយនឹងបងដេឡានិងបងវេហាសំខាន់បងដេឡាព្រោះខ្ញុំបាញ់អត់ស្អីគេនេះគូខ្ញុំបាញ់អត់ត្រូវសោះអានោះមិនសិនជាយើងបាញ់ត្រូវលុយគឺយើងបានលុយតែបើយើងបាញ់ត្រូវលេខគឺយើងបានក្រែមញ៉ាំតែខ្ញុំបាញ់អត់ត្រូវទេបងប្អូនខ្ញុំបាញ់ត្រូវលេខហើយបន្ទាប់មកក៏មកជួបជាមួយនឹងក្រុមមុំទាំង3អូយដើរពេញភូមិបងប្អូនអើយអត់ខ្វល់សោះឥឡូវនេះគឺយើងបានមកដល់កន្លែងបន្ទួរហើយបងប្អូននិយាយទៅគឺខ្ញុំមកបន្ទួរហំផងមកធ្វើការផងអញ្ចឹងឥឡូវនេះអញ្ចឹងគឺខ្ញុំកំពុងតែដើររស្វែងរកប្លង់ថតបងប្អូនទាំងអស់គ្នាអូយពិតជាតស៊ូមែនតើរស់ចុះរស់ឡើងដល់ចុះដល់ឡើងក៏មកអង្គុយលេងទឹកនេះសិនទៅបងប្អូនអើយដើម្បីបន្ទួរហំខ្ញុំទទួលស្គាល់ថាខ្ញុំមកផ្សារនេះគឺខ្ញុំបានបន្ទួរហំបានច្រើនមែនតើសំលេងទឹកហូរមើលបរិយាកាសជុំវិញខ្លួនពិតជាមានអារម្មណ៍ថាស្រស់ស្រាយមែនតើបន្ទាប់ពីយើងបានបន្ទួរហំធ្វើការរីករាល់បានត្រឡប់មកដល់ផ្ទះវិញគឺមានហ្វេនក៏ឈរចាំជាច្រើនបងប្អូនទាំងហ្វេនធំហ្វេនតូចគឺគាត់បានលើកទឹកចិត្តខ្ញុំជាច្រើនមែនតើជាសบายចិត្តនិងមានកម្លាំងចិត្តមែនតើត្រឡប់ទៅវិញនេះគឺទទួលបានកម្លាំងចិត្តជាច្រើនយកទៅធ្វើការបន្តបងប្អូនហើយខ្ញុំពិតជាអរគុណពួកគាត់មែនតើសម្រាប់ការផ្ដល់កម្លាំងចិត្តដល់កក់ក្ដៅមួយនេះយើងបានសំណើស្នាជាមួយពួកគាត់ហើយឥឡូវនេះគឺដល់វគ្គខ្ញុំមកបញ្ជាស្នាដៃម្ដងគឺមកធ្វើម្ហូបជូនម្ចាស់ផ្ទះឲ្យគាត់ពិសាសូមបងប្អូនទាំងអស់គ្នាចង់ដឹងថាខ្ញុំអាចធ្វើបានជាងជាម្ហូបអីបងប្អូនទាំងអស់គ្នាអាចទស្សនាបានណាបងប្អូនតាគ្នាដឹងថាម្ហូបនេះមានឈ្មោះអីអត់ម្ហូបនេះមានឈ្មោះថាឆាគ្រឿងក្នុងអំពិលទុំបងប្អូនអញ្ចឹងបងមកអាចទៅទស្សនាបន្តទៀតបានបន្តទៅយើងបានញ៉ាំបានញ៉ាំជើងហើយឥឡូវនេះម្ហូបយើងបានស្អិនជាការស្រេចបងប្អូនតាគ្នាមើលមើលទៅនងអត់មកបញ្ជីស្នាដៃនៅវាស្រែម្ដងមើលមិនដែរគេថាកូនបងអត់ចេះធ្វើអីកូនបងចេះគ្រប់យ៉ាងគ្រាន់តែថាមិនបញ្ជីស្នាដៃតែប៉ុណ្្នឹងឯងឥឡូវនេះគឺបានបញ្ជីរួចរាល់ហើយខាងស្រីធ្វើបានមកម្ហូបមួយមុខហើយឥឡូវមើលខាងប្រុសម្ដងហុយសែងដលងស្មានតែដុតគោតាមពិតគេដុតកងានសោះថាបងដេឡាចេះធ្វើអីតែប៉ុតបងដេឡាចេះដុតបានកងានមួយដែរតាក៏ពីបានឈប់មើលបងដេឡាហើយគឺហុយផ្សែងឡើងពេញមុខពេញខ្លួនតែម្ដងបងប្អូនណាឥឡូវនេះគឺខ្ញុំទៅសម្អាតខ្លួនសិនតែមានមុនណាយោចៃមាក់ជិនស៊ីតតែមាក់ជិនស៊ីក៏គាត់បានយកមកដែរអញ្ចឹងលោកគាត់ទៅខ្ចីបងវាហាតកន្លែងនេះគឺមាក់នៅសុំមើលខ្ញុំលឹងហ្វូមក៏ចង់ដឹងថាខ្ញុំលឹងហ្វូមម្ដងខ្ញុំដាក់ប៉ុណ្ណាក៏ថាខ្ញុំដាក់ឆន់ឆន់ម៉េចបងមកងើយរបស់ខ្ចីគេគឺដាក់ច្រើនអញ្ចឹងហើយរបស់ខ្លួនឯងសំចៃសំចៃទេនិយាយទៅបងមកដល់គ្នាហ្វូមជិនស៊ីគឺលឹងជំរះមុខបានស្អាតល្អខ្លាំងមែនទេតែគឺខ្ញុំស្រាញ់ហ្វូមជិនស៊ីមែនទេដោយសារតែខ្ញុំលឹងហើយគឺមុខរបស់ខ្ញុំជ្រះទូលីដីបានល្អសំខាន់គឺទន់នឹងមុំទន់ភ្លឺភ្លឺលងវាអត់ស្ងួតមុខបងប្អូនលឹងតាន់រួចរាល់សបួលផងឥឡូវមាក់នេះលាបដៃសុំហ្វូមយកទៅវិញនេះសុំសងគេវិញនេះតែខ្ញុំចង់ឲ្យទេបងប្អូនហើយតែធ្វើមិនហ្វូមរបស់គេចុះឡើយនេះខ្ញុំបានលឹងជំរះមុខបានស្អាតហើយហើយក៏អរគុណបងប្អូនទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូនេះអញ្ចឹងខ្ញុំសូមជម្រាបលាបងប្អូនទាំងអស់គ្នាទៅមុខទឹកសិនណាអរគុណចឹងបងប្អូន